នេះនាងខ្ញុំសូមបង្ហាញពីមុខម្ហូបឆាសណ្តែកបារាំងជាមួយនឹងបង្គាណាបងប្អូនមានរសជាតិឈ្ងុយឆ្ងាញ់អឺបង្គាហើយនឹងសណ្តែកបារាំងសណ្តែកបារាំងយើងចិតក្បាលវាឲ្យស្អាតចឹងទៅញីបង្គាបកយកសំបកចេញណាបន្ទាប់មកយើងដាំទឹកដើម្បីស្រុះអឺសណ្តែកបារាំងយើងហ្នឹងយើងដាក់ខ្លាញ់តិចចឹងទៅដើម្បីវាមានពណ៌ល្អហើយទុនចឹងណាមានទឹកពុះចឹងហើយយើងបង់ដែកចូលយើងគិតថាយើងមកដែកយើងឆ្អិនល្មមស្រួយចឹងណាបន្ទាប់មកយើងយកមកលាងទឹកត្រជាក់អវិជ្ជាដើម្បីឲ្យដែកយើងឡើងស្រួយល្អហើយឡើងពណ៌ស្អាតពេលដែលយើងឆាទៅចឹងណាយើងលាងទឹកអវិជ្ជាទៅមកយើងចាប់ដើមឆាយើងឆាយើងដាក់ភ្លើងឲ្យក្តៅចឹងទៅយើងដាក់ខ្ទះក្តៅយើងដាក់ខ្លាញ់ចូលបន្តិចចឹងទៅបន្ទាប់យើងដាក់ខ្ទឹមកំពងវាឲ្យឆ្អិនដាក់កំពងតិចទៅកំពងឲ្យក្រហមបន្ទាប់មកយើងដាក់បង្គាចូលយើងដាក់បង្គាចូលយើងឆាឲ្យឆ្អិនឆាឲ្យឆ្អិនបង្គាចឹងទៅយើងដងគ្រឿងតាមនឹងចឹងណាហើយគ្រឿងដែលយើងបងនឹងមានទឹកថៃនិងក៏ប៊ីចេងហើយនឹងទឹកខ្ទិះចូលហើយយើងឆាវាឲ្យឆ្អិនចឹងមកលេងធ្វើឲ្យវាឆ្អិនទៅតែវាយើងឆាប់ឆ្អិននេះតោះមកយើងបងបន្លែចូលហើយយើងត្រឡប់តពីបីត្រឡប់ទៅពួកអីបន្លែយើងឆ្អិនហើយហើយយើងភ្លក់មើលចឹងណាយើងជួយអល់វាតាមនឹងទៅមួយបន្លែយើងខ្ញុំសរហាមខ្លាំងខ្ញុំចង់ប្រាប់ហើយយើងយកបន្លែវាហើយយើងភ្លក់ទៅតាមនឹងទៅតាមចំណង់ចំណូលចិត្តជួយខាងរសជាតិណាឆ្ងាញ់ល្មមចឹងណាអាហ្នឹងហើយរសជាតិវាចាំទេចាញ់ពីបកាមកឆ្ងាញ់ហើយបន្លែយើងពណ៌ស្អាតហើយឡើងស្រួយល្អចឹងណាហើយរសជាតិឆ្ងាញ់ពួកអីមានជាតិចាញ់ពីបកាមកចឹងណានេះរសជាតិក្រាញ់មុខម្ហូបយើងឆាថ្ងៃនេះហើយលឿនងាយលឿនស្រួលទៀតហើយកូនៗយកចិត្តញ៉ាំអរគុណច្រើនជំរាបលា